scanner report វានឹងលោតផ្ទាំងនេះយើងប៉ុន្តែអាផ្ទាំងនេះជារូបភាពចាស់យើងចូលទៅកាន់ novo novo នេះដើម្បីបានព័ត៌មានថ្មីថ្មីផ្សេងអ្នកជំនាញថ្មីដូចជាឈ្មោះមិញយឹមគួងនេះបាទអានេះជាលេខកូដរបស់អ្នកជំនាញអត់បាច់ប៉ះប្រលទេហើយ state view នេះគេដាក់តែ pay pay ចាគេបងពេញភេទស្រីបាទអាយុ30ឆ្នាំបាទអស់ហើយអឺមកពីខាងណាស្វីសអីគេសាលសាលនេះដាក់ OPD ណា OPD OPD អឺមានជ័យមិនខែមកអោភីសិនជុំអាចមានOPD OPD បាទដុកទ័រណាជាអ្នកកំងដេមកដាក់ថាឧទាហរណ៍ថាដុកទ័រព្រលហៀង P O I E L A អរេ O E O E L O E L បាទ A I E M I E M E M បាទបាននឹងហើយនេះដុកទ័រណាជាអ្នកបកប្រែឲ្យគ្រូជីគាត់ហ្នឹងតើមកអានេះនេះគាត់ថានៅពេលដែលយើងសិនរូបមិញទៅឲ្យគាត់ហើយគាត់នឹងទៅសេលបាយការណ៍មកទាំងអស់ហើយយើង copy អត់ផាសចុចយកនេះហើយចុចយកនេះហើយអញ្ចឹងខ្ញុំឧទាហរណ៍យកនេះដូចជានេះមួយចឹងនេះឧទាហរណ៍គាត់ផ្ញើមកចឹងណាបាទនេះជាគាត់ផ្ញើមកនេះ control C ហើយយើងចូលនេះមិញ control V នេះក៏ប្រមាណមីលីម៉ែត្រប្រមាណមីលីម៉ែត្រហើយយើងក៏ print ចេញមកបាទហើយអស់ចាំមើលចោលបាទ